nhưng mình đăng hay mình đăng cái này nhưng mình lại khơi sao không quan tâm nó không miền này cái miền này cái đây thế nào lạnh này nó đừng nào lạnh nào tao tên qua thế nhưng mà cá cặp ơi thua tập đây thằng đại hôm sai tịnh năng ai còn anh cái hắt pram nó đại tây tây nó កន្លែងអូកសំណាក់នេះសន្តិភាពនេះហ៎អឺវៀតណាមមួយខ្មែរហ៎អូមិនដាច់តែដល់ទេខ្ញុំអត់ស្គាល់រូបអត់ស្គាល់រូបវៀតណាមសន្តិភាពហ្នឹងទៀតលើហើយខ្ញុំមិនដឹងប្រាប់ថាមិនដែរមិនបាច់និយាយមកសូមសម្រាប់បញ្ញាសាស្ត្រចឹងបញ្ញាសាស្ត្រនៅក្នុងដុំហ្នឹងបាច់បញ្ញាសាស្ត្រហ្នឹងតែបងវិញនេះធ្វើនឹងជើងណាតែដឹងដុំហ្នឹងចេញគាត់បញ្ញាសាស្ត្រហ្នឹងក្នុងដុំហ្នឹងអូបញ្ញាសាស្ត្រនៅខាងនោះវិញចឹងថាបញ្ញាសាស្ត្រដុំដុំបងប្អូនអ្នកណាមកបន្ទុំបញ្ញាសាស្ត្រនឹងនៅតូនមុខអាកន្លែងហ្នឹងហ្នឹងតូនមុខបន្ទុំហ្នឹងបញ្ញាសាស្ត្រហ្នឹងគេឃើញតែបញ្ញាសាស្ត្រសួនហ្នឹងសួនគួយខ្វែងលេងខ្ញុំទៅសាលាបញ្ញាសាស្ត្រហ្នឹងខ្ញុំស្មាតវរតែគេធ្វើអីគេចងដងតុងចងអីទៅគេដូចវត្តណាហើយចងវត្តតែមើលបញ្ញាសាស្ត្រហ្នឹងបើសិនតែបាយយ៉ាងខ្ញុំបាច់ខំគេលើអីវិញមកវិស្រ័យសោះមកអីបាយជាសម្បត្តិមកស្អែកថតបងនេះមែនបងចានេះអត់សំណើបងតាមតែចាប់ហោះឯងគប់ស្រាញ់ទៅនេះអញ្ចឹងខ្ញុំខ្ចប់ហ្មងដេកអត់ខ្លួនទេខ្ញុំទៅ poster ទៅខ្ចប់ជិះនេះខ្ញុំចាំទីអូខ្ញុំកាត់ទៅមិនដែរតោះរីផ្លាយហ្នឹងហ៎មានតែទៀតគ្នាទីណាប្រុសអាចរីផ្លាយហ្នឹងបានរឿងនិយាយចាំទីខ្ញុំស្រាញ់អត់អស់ខ្ញុំតោះអូគំដៅយកតើរត់ទីវត្តនេះមែនមែនវាថាតែចិកាយហើយហ៎ចាយមកបីទៅមិនឲ្យទេអូយវាដល់មកមីជិះបើស្នេហាជប់ចេញណាមកវិញយីបរោដល់ហើយចាពេលសាប់នឹងមិនដែរណាប៉ុននេះវាអាចបងខ្លួនព្រះជួយទៀនតែញ៉ាំបន្តតែទេវតាសុំតែដល់ព្រួយសម្រាប់មានកស៊ូយីមិនបានរត់សួរដល់កស៊ូដែរសុំចង់សក់វិញទេអូតែមានកូនកំមុំញ៉ាំទៅចង់កូនកំមុំមកតែមានអាទូធម្មតាក